ែងយល់ពីប្រវត្តិចាប៉ីដងវែងតើចាប៉ីមានប្រភពតាំងពីពេលណាយើងនៅមិនទាន់បានកំណត់ឲ្យច្បាស់លាស់ថាចាប៉ីមានវត្តមានតាំងពីពេលណាមកនោះទេបើទោះបីជាមានប្រាសាទបុរាណរាប់ពាន់ក្នុងទឹកដីយើងបានឆ្លាក់ពីទិដ្ឋភាពរស់នៅជំនឿសាសនារឿងប្រវត្តិសាស្ត្រសិល្បៈលក្ខណៈក៏ដោយតែយើងមិនបានឃើញរូបរាងឧបករណ៍ណាមួយដែលមានលក្ខណៈស្រដៀងនឹងចាប៉ីដងវែងដូចយើងបានឃើញសពថ្ងៃនេះទេឧបករណ៍ភ្លេងដែលយើងឃើញញឹកញាប់ជាងគេតាមជញ្ជាំងប្រាសាទនោះគឺឧបករណ៍ពិណយើងបានរកឃើញការបកស្រាយខ្លះៗជាសំណេរតែពុំមានលក្ខណៈលម្អិតឡើយជាហេតុដែលធ្វើឲ្យយើងពិបាកក្នុងការកំណត់បានអំពីប្រភពពាក្យថាចាប៉ីនិងដើមកំណើតឧបករណ៍នេះបើតាមការពន្យល់ពាក្យពិណក្នុងវចនានុក្រមខ្មែររបស់សម្ដេចព្រះសង្ឃរាជជួនណាតបោះពុំក្នុងពុទ្ធសករាជ2511ទំព័រ751មានសេចក្តីដូចនេះថាពិណឬក៏តសស្រៈអ្នកសੰបាវិណាចាប៉ីដេញពិនទោះបីជាយ៉ាងណាក៏ដោយយើងនៅតែមិនទាន់ហ៊ានសន្និដ្ឋានថាចាប៉ីគឺជាពិនឬពិនគឺជាចាប៉ីនោះទេដែលហេតុថាទាំងរូបរាងនិងទូនាទីមានភាពខុសគ្នាច្រើនបើយើងពិនិត្យលើរូបរាងចាប៉ីយើងនឹងឃើញថាចាប៉ីជាប្រភពឧបករណ៍តន្ត្រីមានខ្ទង់ហើយមានការផ្លាស់ប្ដូរពីសំឡេងមួយប្រែប្រួលតាមកន្លៀតខ្ទង់ដែលយើងចាប់ខុសប្លែកពីឧបករណ៍ពិណដែលសំឡេងអាស្រ័យទៅលើខ្សែនីមួយៗប្រសិនបើពិណមួយមាន16ខ្សែនោះវាមាន16សំឡេងដែរហើយបើយើងមើលឲ្យកាន់តែឆ្ងាយដល់ប្រភេទឧបករណ៍វីណារបស់ឥណ្ឌាវិញគឺភាគច្រើនជាប្រភេទឧបករណ៍មានខ្ទង់ដែរប៉ុន្តែយើងប្រើប្រាស់ពាក្យនេះវីណាពិណហៅឧបករណ៍តន្ត្រីពីបុរាណមានឆ្លាក់នៅលើជញ្ជាំងប្រាសាទថាជាពិណតាមការយល់ឃើញរបស់អ្នកនិពន្ធពិណគួរតែចាត់ទុកថាឧបករណ៍មួយដាច់ដោយឡែកពីចាប៉ីហើយពិណប្រហែលជាមានដើមកំណើតមុនចាប៉ីដែលហេតុថាយើងអាចមើលឃើញឧបករណ៍ស្រដៀងនឹងពិណរបស់យើងមាននៅលើជញ្ជាំងប្រាសាទបុរាណនៅអាស៊ីបជាអរិយធម៌មនុស្សជាតិដ៏ចំបាច់នឹងអាចឃើញឧបករណ៍ពិណនេះនៅតាមកលសម្ព័ន្ធជនជាតិដើមមួយចំនួនផងដែរនៅលើពិភពលោកយើងនេះយោងតាមការបកស្រាយរបស់អកញ្ញាទេពិទូក្រសេមកថាបណ្ឌិតអំពីប្រវត្តិវង់ភ្លេងមហោរីដូចនេះថាវង់ភ្លេងមួយវង់ដែលហៅថាមហោរីជាភ្លេងខ្មែរមួយយ៉ាងមានមកអំពីបុរាណកាលដោយខ្មែរបានផ្ដើមបង្កើតឡើងដោយគំនិតខ្លួនឯងជាដំបូងក្នុងវេលាដែលខ្មែរចុះមកនៅក្នុងប្រទេសកម្ពុជានេះហើយក្នុងការរៀបរាប់បន្ទាប់ក៏មានការពិពណ៌នាអំពីគ្រឿងភ្លេងមហោរីជាន់ដើមក្នុងនោះដែរក៏មានចាប៉ីដងវែងផងដែរបើយើងសង្កេតឃ្លាថាចុះមកនៅក្នុងប្រទេសកម្ពុជានេះនឹងពាក្យថាចាប៉ីព្រមទាំងផ្អែកលើព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលដូនតាយើងមកតាំងរាជធានីថ្មីក្នុងនៅភ្នំពេញក្នុងគ្រិស្តសករាជ1432នោះយើងអាចសន្និដ្ឋានបានថាវត្តមានចាប៉ីក្នុងវប្បធម៌ខ្មែរគឺកើតមានឡើងមុនឆ្នាំ1432សតវត្សរ៍ទី15ទៅទៀតចំពោះទូនាទីវិញពិណជាឧបករណ៍តន្ត្រីសម្រាប់សទ្ធិទេវនិយមប្រើប្រគំក្នុងវង់ភ្លេងពិណពាទ្យថ្វាយអតិទេពខុសស្រឡះពីចាប៉ីដែលជាឧបករណ៍តន្ត្រី
ដែលទទួលឥទ្ធិពលពីពុទ្ធសាសនានិងសម្រាប់ជីវភាពខ្មែរផងដូចជាការសម្ដែងចបៃក្នុងនៃអប់រំនិងសម្ដែងក្នុងភ្លេងការអរិយនិងមហោរីចបៃដងវែងចែកចេញជា3ផ្នែកគឺតួខ្សែនិងក្រចកដូចតទៅ1ស្នូកប្រអប់សួររៀងស្ទើមូលស្ទើជ្រុងធ្វើពីឈើខ្នុលឬក៏បេង2សន្ទះមុខធ្វើពីឈើស្រាលដូចជាស្រលឬក៏រលួស3ដងធ្វើពីដើមក្រសាំង4ខ្ទង់មានចំនួន12ធ្វើពីឈើឬក៏ភ្លុក5ខ្សែមានចំនួន2ឯខ្សែសម្រាប់រត់សាច់បត់និងខ្សែកសម្រាប់បន្ធូរខ្សែទី3សម្រាប់ទប់ខ្ទង់មិនឲ្យជ្រុះ6ប្រលូតឬក៏បង្គៀនមានចំនួន3 7ធរណីសម្រាប់កល់ខ្សែផុតពីខ្ទង់8ក្រាញឬក៏គីង្គក់9ក្រចកសម្រាប់ត្រេះធ្វើពីឆ្អឹងឬក៏ខ្សែនីឡុងចាប់បៃដែលមានសម្លេងពីរោះគឺធ្វើតាមពាក្យពោលថាស្នូករាងដងក្រសាំងសន្ទះខ្ទប់គីង្គក់ធ្នង់ខ្ទង់ឆ្អឹងតាមគំនិតចាស់បុរាណបានឲ្យនិមិត្តរូបលើឧបករណ៍នេះថាស្នូកតំណាងក្បាលនាគដងតំណាងខ្លួននាគក្រពែតំណាងកន្ទុយនាគការប្រើប្រាស់ឧបករណ៍ចាប់បៃដងវែងឧបករណ៍ចាប៉ីដងវែងត្រូវបានប្រើប្រាស់ក្នុងទម្រង់សិល្បៈចំនួន4ដូចជា1មុខងារក្នុងវង់ភ្លេងអរិយក្នុងជំនឿខ្មែរប្រសិនបើអ្នកណាមានជំងឺក៏ព្រោះតែធាតុណាមួយក្នុងចំណោមធាតុទាំង4គឺធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ក្នុងខ្លួនអ្នកជំងឺកូនចាបដើមមិនត្រូវប្រាប់ក្តីដូច្នេះគេត្រូវប្រគំភ្លេងអរិយដើម្បីជួយសម្រួលធាតុទាំង4ក្នុងរាងកាយអ្នកជំងឺឲ្យមានដំណើរការជាប្រពៃឡើងវិញឈ្មោះឧបករណ៍ពីឆ្វេងទៅស្ដាំស្គរអរិយចំនួន4ត្រខ្មែរខ្សែឌីវប៉ៃប៉ោះត្រអ៊ូចប៉ៃដងវែង2មុខងារក្នុងវង់ភ្លេងបុរាណវង់ភ្លេងការមានសារសំខាន់ណាស់សម្រាប់ការរៀបចំអពីពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរនិងកូនកំឡោះកូនក្រមុំពីព្រោះទំនុកច្រៀងវង់ភ្លេងការសុទ្ធតែបង្កប់អត្ថន័យអប់រំឲ្យមនុស្សស្រឡាញ់សច្ញាធម្មជាតិស្រឡាញ់ជំនឿស្រឡាញ់មនុស្សអប់រំឲ្យមនុស្សចេះអត់ធ្មត់ចេះទទួលខុសត្រូវក្នុងជីវិតចេះតស៊ូនឹងការលំបាកមានការរស់នៅថ្លៃថ្នូរប្រកបដោយគុណធម៌សុចរិតនិងសច្ចធម៌វង់ភ្លេងការចែកជា2វង់គឺវង់ភ្លេងការបុរាណនិងវង់ភ្លេងការសម័យកណ្ដាលចាប៉ីដងវែងមានវត្តមានក្នុងវង់ភ្លេងការបុរាណប៉ុណ្ណោះមុខងារទី3ក្នុងវង់ភ្លេងមហោរីវង់ភ្លេងមហោរីត្រូវបានបែងចែកជា2ក្រុមគឺមហោរីគ្រឿងពិណពាទ្យឬមហោរីគ្រឿងធំបានន័យថាវង់ភ្លេងធំនិងមហោរីគ្រឿងខ្សែក្នុងមួយក្រុមមានឧបករណ៍តន្ត្រី12មុខហើយចាប៉ីដងវែងគឺស្ថិតក្នុងវង់ភ្លេងមហោរីគ្រឿងខ្សែប៉ុន្តែនាពេលបច្ចុប្បន្នចាប៉ីដងវែងមិនត្រូវបានប្រើប្រាស់ក្នុងវង់ភ្លេងមហោរីនោះទេ4មុខងារក្នុងចម្រៀងចាប៉ីដងវែងចាប៉ីដងវែងជាឧបករណ៍សម្រាប់ប្រគំពេលច្រៀងហើយការច្រៀងនោះទៀតសោតគឺប្រើប្រាស់ជាពាក្យពេចន៍ឬកំរងកែវដែលរំលឹកពីក្បួនសាស្ត្រានៃពាក្យព្រៀនប្រដៅរបស់ដូនតាពីសិលធម៌ក្នុងការរស់នៅពីសុភាសិតឬរៀបរាប់ពីរឿងព្រេងនិទានផ្សេងៗការច្រៀងច្រើនប្រកបដោយសិលវិធីពីរោះស្ងប់ហើយសិល្បៈអាចជ្រើសរើសសម្ដែងច្រៀងទូលឬក៏ឆ្លងឆ្លើយអ្នកច្រៀងត្រេះផងច្រៀងផង
นักน้องตำรงจำเรียงจะไปดองเว้นจะไปดองเว้นเตยแต่ตามสำเร็จเนี่ยจำเรียงสักเพลงทมเมียนบุญสำราบเลงกับดอเปลชิริงตูลหรือกับเปลชลองชลายรูมีนมุยบอดผัดจีปราสำราบนามาสกาคุณประรตนาไตรรมลกุลครูมิดาใบดาปีบอดสำปงปราสำราบบังฮานอารามกับสอดนิริปรวดปราใบบอดพัดเจยคลายปราสำราบรีบรอบดำเนินเรื่องเว้นช่างง่ายเว้นอันลายบุญบอดนกอรีปราสำราบจูนปอจีกราวปีบอดทมแตงบุญนี่จะไปดองเว้นปราปราสัจเพลงจิตรานเตียดดาลดำเรือตามปรยากาศสัจเรื่องหนึ่งเทพกศลสลปะระบสลปะก่อสัจเพลงแตงนุรูมีนบอดบอมเป้สาสาราวเมสาราวเมจึงไพรนกอเรียจึงไพรละหนึ่งละ